បាយនេះឆ្ងាញ់ណាស់អូនញ៉ាំវាមួយបាតទៀតទៅណា អរហមឯនេះយើងប្រាប់ឲ្យប្រមាណដងហើយថាកុំឲ្យតេតូជាមួយនឹងកូនស្រីរបស់យើងទៀតណាកូនស្រីមកនេះឯងគ្មានសមត្ថភាពចិញ្ចឹមកូនស្រីរបស់យើងនោះទេណាឯងក៏ដូចគ្នាឯងចង់ស៊ីបាយកញ្ចប់នេះអស់មួយជីវិតដែរហាឯងនេះណាបើគេលើកឯងឲ្យខ្លាចទៅជាអ្នកមានឯងគ្មានសមត្ថភាពមានផងណាអាទស្សកនលោកពូតែយ៉ាងណាក្មួយមានចិត្តស្មោះស្រឡាញ់កូនពូចេញពីបេះដូងណាលោកពូអើភឿនឯងហ៊ានស្រឡាញ់កូនស្រីរបស់យើងផងឯងដឹងទេថាគ្រួសាររបស់យើងជាអ្នកណាគឺជាអ្នកក្បាល8ហើយគ្រួសាររបស់ឯងនោះគ្រាន់តែជាចន្លើនៅក្នុងដីនោះទេណាតែលោកពូយ៉ាងណាលោកពូកុំបំបែកបំបាក់ស្នេហាខ្ញុំអីកូនលោកពូក៏ងប់ងល់នឹងខ្ញុំដែរអីគេកូនយើងទៅងប់ងល់ជំនឹងឯងហ៎បាទលោកពូឯងប្រហើនពេកហើយអដេរឆានលោកពូពាក្យចាស់លោកពូថាតពួកមិនទៅភ្នៅវាមិនមកទេមុខរបស់ឯងនេះណាទ្រឹស្ដី 99% តែបើសមត្ថភាពរកលុយនោះ0ដក0អូននេះអូនសម្រាប់ចិត្តថាចាក់ចោលបងហើយហ៎នេះពួកយើងត្រូវបែកគ្នាត្រឹមនេះមែនទេអូនភ្លេចហើយហ៎ពាក្យសន្យារបស់យើងថាយើងរៀបការជាមួយគ្នា3ឆ្នាំទៀតនេះអូនសម្រាប់ចិត្តជ្រើសបាចោលរូបបងហើយមែនទេតែបងគ្រាន់តែចង់ផ្ដាំអូនថាអនាគតទៅអូនមិនមែនរស់នៅជាមួយប៉ាទេត្រូវរស់នៅជាមួយប្តីប្តីទេដែលមើលថែរក្សាអូនអស់មួយជីវិតចំណែកលោកប៉ារបស់អូនយ៉ាងច្រើន3ឆ្នាំទៀតគាត់ធ្វើការកិរិយាទៅកាន់បរលោកខាងនេះហើយនេះឯងកំពុងតែទំនាញយើងហើយហ៎ខ្ញុំគ្រាន់តែនិយាយរឿងពិតទេអាចម្រាក់យកនៅបានប្រហែលចិត្តជាងហើយនឹងអូនគិតមើលឲ្យច្បាស់ចិត្តជាងហើយអូនអូជំរាបសួរលោកពូអូជំរាបសួរអាចនិយាយទេអូអូនគឺពូច្រឡំទេណាពូខឹងមកពីខាងក្រៅចឹងវាជាប់សូដល់ពេលឥឡូវនេះហ្នឹងណាលោកពូខឹងអ្នកណាគេខឹងអារហាមនោះនឹងហើយវាតាមស្រឡាញ់កូនស្រីពូប៉ុន្តែពូមិនព្រមទេគឺពូចាំទុកកូនស្រីរបស់ពូឲ្យក្មួយហ្នឹងណាអូអញ្ចឹងកូនស្រីហ្នឹងលោកពូថាទុកឲ្យខ្ញុំហ្នឹងធ្វើប្តីប្រពន្ធមួយគ្នាត្រូវហើយនេះក្មួយនៅពេលដែលពូដើរចូលមកទីនេះណាពូបានឃើញថាការរស់នៅទីនេះពិតជាមានផាសុកភាពល្អខ្លាំងណាស់អូមូលហេតុនេះហើយបានខ្ញុំជ្រើសរើសយកបូរីទីក្រុងរណបសេរីមង្គលរស់នៅហ្នឹងណាពូល្អខ្លាំងណាស់នេះកូនចូលទៅអង្គុយចិត្តអង្គុយមកលោកពូអនាគតស្វាមីទៅណាបាទបាទបាទអង្គុយចុះអង្គុយចុះលោកពូអញ្ជើញមកលោកពូបាទខណៈចិត្តគ្នាតែនេះដាក់គេចឹងមកបានវាល្អហ្នឹងណាអត់កើតទេលោកពូមើលទៅដូចរៀងលើសមិនលើសទេក្មួយមានប៉ុណ្្នឹងហើយលើសអីក៏លើសតែចុះណាតែខ្ញុំគិតថាខ្លាចវាមិនសមនៅចំពោះមុខលោកពូចឹងណាអូមិនចាំបាច់គិតក្រែងទេដាក់មកស្រឡាញ់អត់អីតម្លាក់មកក្រោមតិចបានអត់ចាអូបានរឹតតែល្អបាទនេះឃើញទេកូនស្រីនេះគឺជាបរោះបរោះដែលល្អលឺលោកគ្មានពីរនេះគឺជាមាសគឺជាពេជ្រកូនកុំទៅស្រឡាញ់អាក្ររហាមនោះឲ្យសោះណាគេគ្មានស្អីនោះទេកូនចង់ទៅនៅទ្រង់មន់ទ្រង់ទីឯអូណែលោកពូអាយើងកុំវាតម្លៃថាគេក្រគេអត់និយាយទៅអ្នកមានអ្នកក្រវាមានប្រភេទរបស់វាវាមានអាក្រក់វាមានល្អចឹងណាលោកពូល្អអត់ស្អីអំបាញ់មិញនោះវាបាននិយាយប្រាប់យើងថាពេលដែលវាយកកូនស្រីរបស់ពូហើយណាវានឹងបញ្ជូនពូឲ្យទៅងាប់អីចឹងអាហ្នឹងវាអត់ហើយចរិតវាអាក្រក់ទៀតចឹងត្រូវហើយអញ្ចឹងហើយបានជាយកមិនកើតហ្នឹងណាអូអញ្ចឹងត្រូវហើយលោកពូអញ្ចឹងលោកពូជ្រើសរើសខ្ញុំគឺត្រូវហើយអញ្ចឹងលោកពូណាបាទអូពិតមែនហើយអនាគតកូនប្រសាចឹងនៅពេលដែលនិយាយថាពេលដែលបានកូនរបស់ប៉ាហើយនោះកូននឹងមានផ្ទះរស់នៅជាមួយគ្នានោះណាហើយចុះផ្ទះនោះនៅឯណាទៅហ៎កូនអូនេះផ្ទះហ្នឹងគឺនេះផ្ទះនេះគឺខ្ញុំរៀបចំរួចហើយសម្រាប់អនាគតប្រពន្ធរបស់ខ្ញុំនេះអូអញ្ចឹងហ៎បាទអូមើលទៅពិតជាមានផាសុខភាពនៅក្នុងការរស់នៅខ្លាំងណាស់ណាបាទព្រោះអីមូលហេតុដែលខ្ញុំជ្រើសរើសយកបូរីទីក្រុងរណបសេរីមង្គលនេះទីមួយខ្ញុំមើលឃើញវែងឆ្ងាយខ្ញុំមើលឃើញថាពេលដែលខ្ញុំមានកូនជាមួយនឹងប្រពន្ធខ្ញុំខ្ញុំឲ្យកូនខ្ញុំទៅរៀនគឺមានសាលានៅជិតនឹងស្រាប់ហើយមិនតែប៉ុណ្ណោះគឺមានឡានក្រុងសាធារណៈចាំដឹកកូនរបស់យើងទៀតហើយអ្វីដែលពិសេសនៅក្នុងនេះគឺថាមានសួនច្បារមានផ្សារនិយាយទៅគឺថាងាយស្រួលតែម្ដងយើងគ្រាន់តែចេញពីផ្ទះដើរទៅរកផ្សារក៏មានយើងដើរហាត់ប្រាណលើសួនគេក៏មានហើយបើអ្វីដែលខ្ញុំកាន់តែចាប់អារម្មណ៍នោះគឺថាសន្តិសុខគេគឺយាម24ម៉ោងលើ24ម៉ោងតែម្ដងមានទាំងសុវត្ថិភាពហើយផាសុខភាពក្នុងការរស់នៅទៀតណាលោកពូឃើញទេកូននេះហើយបានគេហៅថាដុំពេជ្រចេះគិតគូរពីអនាគតគ្រួសារបាទហើយអ្វីដែលពិសេសបើសិនជាពូមានក្មេងៗឬមួយក៏បងប្អូនអីដែលគាត់ចង់បានផ្ទះនៅចិត្តខ្ញុំអីណា មកជ្រើសរើសនៅទីនេះមកអ្វីដែលពិសេសនោះគឺថាយើងកក់ចាប់ពី376ដុល្លារឡើងទៅគឺយើងអាចចូលនៅបានភ្លាមភ្លាមតែម្ដងហើយអត់មានអីពិបាកទេហើយបើសិនជាយើងចង់បង់ប្រចាំខែវិញគឺយើងបង់ត្រឹមតែ188ដុល្លារក្នុងមួយខែដោយអត់ការប្រាក់រយៈពេលវែងទៀតហ៎ហើយបើយើងចង់បង់ផ្ដាច់តម្លៃត្រឹមតែ23600ដុល្លារទេពូហើយគេថែមជូនម៉ូតូអគ្គិសនីឲ្យមួយគ្រឿងភ្លាមភ្លាមតែម្ដងលោកពូល្អខ្លាំងណាស់នេះគឺជាបូរីទីក្រុងរណបសេរីមង្គលបងប្អូនដែលយើងរស់នៅទីនេះគឺថាមានផាសុកភាពមានសុវត្ថិភាពហើយសន្តិសុខគេយាម24ម៉ោងតែម្ដងអ្វីដែលពិសេសតម្លៃនៅទីនេះគឺថាធូរថ្លៃណាស់បងប្អូនបាទអញ្ចឹងឯនេះផងដែរគឺខ្ញុំចង់ណែនាំបងប្អូនអរគ្នាឲ្យស្គាល់ជាមួយនឹងបូរីទីក្រុងរណបសេរីមង្គលបងប្អូនធ្វើការកក់ចាប់ពី376ដុល្លារអតិថិជនទាំងអស់អាចចូលរស់នៅបានភ្លាមភ្លាមហើយបងប្អូនបង់ប្រចាំខែ188ដុល្លារដោយគ្មានការប្រាក់រយៈពេលវែងទៀតផងបងប្អូនហើយអ្វីដែលកាន់តែពិសេសនោះគឺថាបងផ្ដាច់តម្លៃ23600គឺគេថែមជូនម៉ូតូអគ្គិសនីមួយគ្រឿងភ្លាមភ្លាមតែម្ដងវ៉ាវអស្ចារ្យណាស់បងប្អូនបាទហើយអ្វីដែលពិសេសនោះបងប្អូននឹងទទួលបានបូរីដែលមានប្លង់រឹងស្របច្បាប់បូរីដែលមានឡានក្រុងសាធារណៈបូរីដែលមានសួនច្បារសាធារណៈពេលបងប្អូនធ្វើការងារហត់អស់កម្លាំងអីបងប្អូនចង់ដើរ relax ដើរហាត់ប្រាណអីគឺថាអេមតែម្ដងហើយអ្វីដែលពិសេសនោះគឺថាផ្ទះអាចប្រកបអាជីវកម្មបានទៀតបងប្អូនបាទបងប្អូនអាចរកស៊ីនៅមុខផ្ទះនឹងបានទៀតអេមណាស់បងប្អូនបាទហើយបងប្អូនរស់នៅដោយមានសេចក្តីសុខមានផាសុកភាពបងរំលោះដោយគ្មានការប្រាក់រយៈពេលវែងទិញភ្លាមចូលរស់នៅបានភ្លាមភ្លាមហើយសុវត្ថិភាពសន្តិសុខវិញគឺ24ម៉ោងលើ7តែម្ដងហើយសម្រាប់ទីតាំងគម្រោងវិញគឺស្រួលរកទេនៅតាមបណ្ដោយផ្លូវជាតិលេខ21ភូមិកោះគោសង្កាត់រកាខ្ពស់ក្រុងតាខ្មៅខេត្តកណ្ដាលណាបងប្អូនសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចធ្វើការតាក់ទងបានតាមលេខទូរស័ព្ទនៅខាងក្រោមនេះណា។